អីយ៉ាចិត្តដល់ថ្ងៃពិសេសលោកឈឹមសក្តាដេកលេងលក់ហើយដល់ថ្នាក់ទំលាយរូបថតជាមួយនឹងពេជ្រសោភាទាំងយប់រួចពលពាក្យថាប្រិយមិត្តទូទៅក៏ដូចជាពុកម៉ែបងប្អូនមិនតិចអ្នកទេច្បាស់ជាស្គាល់តារាចម្រៀងដូល្បីអ្នកនាងពេជ្រសោភាជាក់ជាមិនខានហើយកន្លងទៅតារាស្រីរូបនេះមានការងារមួយចំនួនជាមួយលោកស្រីទ្រីដាណាផងដែរព្រមទាំងបានជួបគ្នាជាញឹកញាប់ណាស់ក្នុងកម្មវិធីផ្សេងៗលុះមកដល់ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2022ចែកដាណាបានបង្ហោះរូបភាពមួយសន្លឹកពីសកម្មភាពតារាស្រីរូបនេះកំពុងផ្អែមល្ហែមជាមួយតារាសម្ដែងឈឹមសក្តាក្នុងថ្ងៃមង្គលការក្មួយប្រុសពេជ្រសោភាទុកចិត្តមិនជាប់ចែកដាណាដាក់មួយម៉ាត់ថាបងពេជ្រសោភាក៏ហក់ខ្ញុំហើយក្នុងថ្ងៃដ៏ពិសេសនេះពេជ្រសោភានិងលោកឈឹមសក្តាតែងតែមិនឃ្លាតចេញពីគ្នាមួយចំហៀនដោយនៅក្បែរនិងស្និទ្ធស្នាលគ្នាតែរឹតតែធ្វើឲ្យแฟนៗដឹងកាន់តែច្បាស់ថាអ្នកទាំងពីរអាចនឹងចូលរោងការឆាប់ឆាប់ខាងមុខនេះផងដែរចំណែកនៅមុននេះបន្តិចម៉ោងជិត11យប់ទៅហើយនាថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2022លោកសក្តាបានទម្លាយរូបចាស់មួយសន្លឹកដែលថតជាមួយពេជ្រសោភារួចប្រាប់ថាពីរអ្នកមិត្តភក្តិកាលនៅធ្វើស្ទាវវត្តបូទុមវតីឃើញរូបនេះភ្លាមแฟนៗចូលទាំងភ្ញាក់ថាแฟนៗនៅចាំអត់មើលថ្ងៃល្អអាយដលទាំងពីររងចាំមើលថ្ងៃពិសេសមើលរូបនេះហើយលួចញញឹមម្នាក់ឯងហេតុអីក៏ញុំញញឹមអញ្ចឹងស្វិតណាស់អាយដលថ្ងៃទី11ខែ11គឺជាថ្ងៃពិសេសដែលបងទាំងពីរឃ្លាតឆ្ងាយមួយរយៈតែបេះដូងនៅជិតគ្នារហូតដូចនេះមានតែរងចាំមើលថាតើនៅថ្ងៃទី11ខែ11ឆ្នាំ2022ខាងមុខនេះតើអ្នកទាំងពីរពិតជាដល់ថ្ងៃពិសេសរបស់ខ្លួនមែនឬអត់ចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ។